ចាអញ្ចឹងបន្ទាប់ពីយើងបានអាននៅពាក្យកលឹះហើយអញ្ចឹងយើងចូលដល់ខ្លឹមសារមេរៀនរបស់យើងវិញចាអញ្ចឹងសូមកូនទាំងអស់គ្នាលើកសៀវភៅពុំឡើងហើយបើកនៅទំព័រទី12ដើម្បីទៀងផ្ទាត់ជាមួយអ្នកគ្រូអញ្ចឹងអ្នកគ្រូនឹងធ្វើការអានមេរៀនឲ្យកូនស្ដាប់ហើយកូនចូលរួមអានជាមួយអ្នកគ្រូទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូនឹងចាប់ផ្ដើមអានមេរៀនទី2ផលប្រយោជន៍រុក្ខជាតិក្នុងបរិស្ថានធម្មជាតិភាវៈរស់ទាំងអស់តែមានទំនាក់ទំនងរវាងគ្នានឹងគ្នាដូចជាទំនាក់ទំនងរវាងមនុស្សនិងសត្វរវាងសត្វនិងមនុស្សរវាងមនុស្សនិងរុក្ខជាតិរវាងរុក្ខជាតិនិងរុក្ខជាតិតើរុក្ខជាតិនិងមនុស្សមានទំនាក់ទំនងរវាងគ្នាដោយម្ដេចខ្លះ1ផលប្រយោជន៍រុក្ខជាតិចំណីអាហារជាសារធាតុដល់ប្រសើរបំផុតសម្រាប់ធ្វើឲ្យសារពាង្គកាយលូតលាស់ធំធាត់មានកម្លាំងអាចធ្វើការងារនិងអាចទប់ទល់នឹងជំងឺផ្សេងៗបានចំណីអាហារទាំងអស់មានប្រភពមកពីសត្វនិងរុក្ខជាតិក៏រុក្ខជាតិផ្ដល់ផ្លែផ្កាស្លឹកនិងមើមបន្លែស្លឹកដូចជាស្ពៃក្តោបខាត់ណាស្លឹកខ្នុរស្លឹកក្រៃស្លឹកបាសបន្លែផ្កាដូចជាផ្កាខាត់ណាផ្កាអង្គាដីផ្កាល្ពៅផ្កាកំប្លោកផ្កាស្នោបន្លែផ្លែដូចជាល្ពៅម្រះននោងត្រប់ត្រសក់ម្ទេសឃ្លោកប៉េងប៉ោះត្រឡាចសណ្ដែកគួរក្រសាំងបន្លែមើមដូចជាខ្ទឹមបារាំងខ្ញីសណ្ដែកដីដំឡូងជ្វាការ៉ុតថៃថាវបាក់គក់ត្រាវខ្ទឹមសរំដេងរុក្ខជាតិមួយចំនួនធំអាចផ្ដល់ផ្លែសម្រាប់ធ្វើជាចំណីឬបង្អែមឧទាហរណ៍ចេកទុំមង្ឃុតសាវម៉ាវមៀនធូរ៉េនក្រូចល្ហុងស្វាយកំពីងរាជម្នាស់ត្របែកមកាក់កន្ទួតថ្នោតពុទ្រាគេអាចច្នៃផ្លែឈើខ្លះធ្វើជាដំណាប់ទុកបរិភោគបានយូរឧទាហរណ៍ដំណាប់ស្វាយដំណាប់អំពិលដំណាប់ចេកឬចេកហាលឯផ្លែឈើខ្លះគេអាចយកធ្វើច្នៃជាភេសជ្ជៈឧទាហរណ៍ទឹកក្រូចទឹកម្នាស់ទឹកត្របែកដូចនេះមើមស្លឹកផ្កាផ្លែរបស់រុក្ខជាតិមួយចំនួនធំគឺជាប្រភពអាហាររបស់មនុស្សផលរុក្ខជាតិផ្ដល់ជាសម្ភារៈដំបានរុក្ខជាតិខ្លះអាចធ្វើជាវត្ថុធាតុដើមសម្រាប់ផលិតសម្ភារៈដំបានដូចជាកប្បាសកត្រីអាយរុក្ខជាតិខ្លះទៀតអាចធ្វើជាវត្ថុធាតុដើមសម្រាប់ផលិតសម្ភារៈប្រើប្រាស់ផ្សេងដូចជាក្រចៅថ្មីកក់ផ្ដៅកំប្លោកដូចនេះផ្លែនិងដើមរុក្ខជាតិមួយចំនួនជាវត្ថុធាតុដើមដ៏សំខាន់ក្នុងការផលិតសម្ភារៈតម្បាញចាអញ្ចឹងបន្ទាប់ពីអ្នកគ្រូបានអាននៅខ្លឹមសារមេរៀនជូនកូនហើយអញ្ចឹងអ្នកគ្រូនឹងធ្វើការបញ្យលនៅខ្លឹមសារមេរៀនវិញម្ដងកូនចាអញ្ចឹងអ្នកគ្រូមានជារូបភាពដើម្បីមកបញ្យលកូនក៏ចាអញ្ចឹងយើងមើលរូបភាពនេះយើងឃើញមានរូបភាពនេះជាបន្លែគឺអ្នកគ្រូបានប្រាប់កូនហើយចាអញ្ចឹងបន្លែហ្នឹងគេបែងចែកវាជា4ប្រភេទចាគឺមានបន្លែផ្លែបន្លែផ្កាបន្លែស្លឹកហើយនឹងបន្លែមើមចាអញ្ចឹងយើងមើលអាបន្លែផ្លែនេះមានគេខ្លះកូនចាមានដូចជាគេល្ហុងល្ពៅត្រប់ហើយនឹងម្រះចាគឺមានច្រើនទៀតតែអ្នកគ្រូសូមរៀបរាប់ត្រួសត្រួសកូនចាអញ្ចឹងយើងមើលទី2ជាបន្លែគេកូនចាបន្លែស្លឹកគឺមានអីគេខាត់ណាមានផ្ទីមានស្លឹកក្រៃមានស្វាយក្តោបចាអញ្ចឹងទី3គឺមានអីគេកូនជាបន្លែផ្កាមានអីគេខ្លះមានខាត់ណាមានអីគេផ្កាអីគេកូននេះផ្កាអង្គាដីហើយនេះទៀតគឺផ្កាស្នោចានេះទី4គឺជាបន្លែមើមចាបន្លែមើមហ្នឹង
មានអីគេខ្លះកូនមានត្រាវមានខ្ទឹមបារាំងមានថៃថាវមានការ៉ុតមានរំដេងចាអញ្ចឹងអាទាំងអស់ហ្នឹងគឺជាបន្លែតែបន្លែទាំងអស់ហ្នឹងគឺយើងបានមកពីរុក្ខជាតិចាពីរបស់យើងចាយើងមើលទាំងអស់នេះគឺជារូបភាពផ្លែឈើចាផ្លែឈើអញ្ចឹងរុក្ខជាតិដល់ផ្លែហ្នឹងសម្រាប់ធ្វើជាអីកូនចាយើងអាចវាធ្វើជាចំណីឬក៏បង្អែមចាមានអីគេខ្លះកូនមានឪឡឹកមានម្នាស់មានចេកមានដូងមានល្ហុងចានៅមានច្រើនទៀតកូនចាអញ្ចឹងឥឡូវយើងមើលមករុកទី3យើងវិញម្ដងចាអានេះគឺជាអីគេកូនយើងឃើញគេកំពុងធ្វើអីចាគេកូនកំពុងអង្គុយក្បាញតើគេត្បាញអីគេកូនចាគឺគេផ្ដាញកបាសនេះគឺយើងយកអាដាងកបាសនេះឆ្នៃមកធ្វើជាអីគេកូនជាសំពត់ចាជាកំណាត់សំពត់ចាអញ្ចឹងអាដាងកបាសនេះគឺជារុក្ខជាតិចាអញ្ចឹងយើងមើលបន្តទៀតរុកទី4របស់យើងគឺដើមអីគេកូននេះចាដើមថ្មីយើងយកមកធ្វើអីគេបងចាធ្វើជាបាយហើយកក់ធ្វើជាអីគេកូនធ្វើជាកន្ទេលដល់ពេលកំ plau យើងយកមកធ្វើជាអង្រឹងចាអញ្ចឹងបន្ទាប់ពីអ្នកគ្រូបានបញ្យលនៅក្លឹមសាមេរៀនហើយអញ្ចឹងអ្នកគ្រូក៏មានជាសំណួរសម្រាប់ដាក់ឲ្យកូនធ្វើកូនចាអញ្ចឹងអ្នកគ្រូមានចំនួន6សំណួរចាអញ្ចឹងតាមមើលសំណួរជាមួយអ្នកគ្រូអ្នកគ្រូនឹងធ្វើការអានឲ្យកូនតាមម្ដងកូនចាសំណួរ1តើរុក្ខជាតិអ្វីខ្លះដែលផ្ដល់ជាបន្លែស្លឹក2តើរុក្ខជាតិអ្វីខ្លះដែលផ្ដល់ជាបន្លែផ្កា3តើរុក្ខជាតិអ្វីខ្លះដែលផ្ដល់ជាបន្លែផ្លែ4តើរុក្ខជាតិអ្វីខ្លះដែលផ្ដល់ជាបន្លែមើម5តើរុក្ខជាតិអ្វីខ្លះដែលផ្ដល់ផ្លែសម្រាប់ធ្វើជាចំណីឬបង្អែម6តើរុក្ខជាតិអ្វីខ្លះដែលអាចធ្វើជាវត្ថុធាតុដើមសម្រាប់ផលិតសម្ភារៈតម្បាញចាអញ្ចឹងបន្ទាប់ពីអ្នកគ្រូអានសំណួរកូនស្ដាប់ហើយអ្នកគ្រូសូមធ្វើការបញ្ចូលខ្លះខ្លះណាកូនចាអញ្ចឹងយើងមើលសំណួរទី1តើរុក្ខជាតិអ្វីខ្លះដែលផ្ដល់ជាបន្លែស្លឹកចាអញ្ចឹងអ្នកគ្រូមិនបានបញ្ចូលកូនហើយឯងថារុក្ខជាតិដែលផ្ដល់ជាបន្លែស្លឹកមានអ្វីខ្លះចាមានអីគេខ្លះកូនមានដូចជាខាត់ណាស្ពៃស្លឹកបាសហើយនិងស្លឹកផ្ទៃចាយើងមកសំណួរទី2រុក្ខតារុក្ខជាតិអ្វីខ្លះដែលផ្ដល់ជាបន្លែផ្កាអញ្ចឹងកូនគិតតិចមើលរុក្ខជាតិអីគេខ្លះទៅកូនចាមានអីគេមានផ្កាខាត់ណាផ្កាស្នោផ្កាកោផ្កាកំ plau ចាទី3តារុក្ខជាតិអ្វីខ្លះដែលផ្ដល់ជាបន្លែផ្លែចាមានអីគេខ្លះទៅកូនចាមានអីគេមានត្រឡាចមានអីគេទៀតត្រប់ត្រសក់ម្រះចាអញ្ចឹងសំណួរទី4តារុក្ខជាតិអ្វីខ្លះដែលផ្ដល់ជាបន្លែមើមចារុក្ខជាតិអីគេខ្លះទៅកូនចាមានអីគេខ្លះមានការ៉ុតថៃថាវបេកួរំដេងហើយនៅអីគេកូនចាគឺខ្ទឹមបារាំងចាបន្តទៀតសំណួរទី5តារុក្ខជាតិអ្វីខ្លះដែលផ្ដល់ផ្លែសម្រាប់ធ្វើជាចំណីឬបង្អែមចាយើងគិតមើលរុក្ខជាតិគេខ្លះតើធ្វើជាចំណីបានហើយធ្វើបង្អែមបានទៀតកូនចាមានគេមានឪឡឹកមានមៀនសាវម៉ាវទុរេនមានល្ហុងចាសំណួរទី6តារុក្ខជាតិអ្វីខ្លះដែលអាចធ្វើជាវត្ថុធាតុដើមសម្រាប់ផលិតសម្ភារៈដំបានចារុក្ខជាតិគេខ្លះកូនអ្នកគ្រូបានបញ្យលឲ្យតាមរយៈរូបភាពកូនចាគឺមាន
ហើយគេកបាសកថ្មីក្រចៅផ្ដៅហើយនឹងកំកំផ្លោកចាអញ្ចឹងបន្ទាប់ពីអ្នកគ្រូបានបញ្យល់ខ្លះខ្លះហើយអញ្ចឹងអ្នកគ្រូនឹងຕົកពេលឲ្យកូនចំនួន5នាទីសម្រាប់កូនឆ្លើយនឹងសំណួរអញ្ចឹងបន្ទាប់ពីកូនបានឆ្លើយសំណួរហើយអញ្ចឹងកូនមកមើលចម្លើយជាមួយអ្នកគ្រូទាំងអស់គ្នាថាកូនឆ្លើយដោយអ្នកគ្រូដែរឬទេកូនអញ្ចឹងបើកូនឆ្លើយដោយអ្នកគ្រូគឺមិនន័យថាកូនឆ្លើយឆ្លើយត្រឹមត្រូវចាអញ្ចឹងអ្នកគ្រូនឹងធ្វើការអានចម្លើយឲ្យកូនតែម្ដងចាចម្លើយ1រុក្ខជាតិដែលផ្ដល់បន្លែស្លឹកមានដូចជាស្ពៃក្ដោបខាត់ណាស្លឹកបាសស្លឹកក្រៃស្លឹកខ្នងចុចចុច2រុក្ខជាតិដែលផ្ដល់ជាបន្លែផ្កាមានដូចជាផ្កាខាត់ណាផ្កាល្ពៅផ្កាកំផ្លោកផ្កាស្នោផ្កាអង្គាដេញចាអាកន្លែងចិចចិចនេះគឺមានន័យថានៅមានបន្តទៀតទី3រុក្ខជាតិដែលផ្ដល់ជាបន្លែផ្លែមានដូចជាបើម្រះនោនងត្របត្រសក់4រុក្ខជាតិដែលផ្ដល់ជាបន្លែមើមមានដូចជាត្រាវការ៉ុតខ្ញីខ្ទឹមបារាំងថៃថាវ5រុក្ខជាតិដែលផ្ដល់ផ្លែសម្រាប់ធ្វើជាចំណីឬបង្អែមមានដូចជាចេកទុំមង្ឃុតសាវម៉ាវ6រុក្ខជាតិដែលអាចធ្វើជាវត្ថុធាតុដើមសម្រាប់ផលិតសំភារៈដំបានមានដូចជាកបាសក្រចៅថ្មីកក់ផ្ដៅកំផ្លោកចាយ៉ាងម៉េចដែរកូនបន្ទាប់ពីអ្នកគ្រូបានអានចម្លើយជូនកូនតើកូនបានឆ្លើយដូចអ្នកគ្រូអត់កូនចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាឆ្លើយបានត្រឹមត្រូវដូចអ្នកគ្រូដែរចាអញ្ចឹងបន្ទាប់ពីអ្នកគ្រូបានបញ្យល់នៅមេរៀនខ្លឹមសារមេរៀនហើយនឹងផ្ដល់ជាសំណួរចម្លើយជូនកូនរួចមកអ្នកគ្រូក៏មានជាមេរៀនសង្ខេបសម្រាប់ឲ្យកូនងាយស្រួលក្នុងការចងចាំចាអ្នកគ្រូនឹងធ្វើការអានមេរៀនសង្ខេបជូនកូនចាមើលមកអ្នកគ្រូទាំងអស់គ្នាចាមេរៀនសង្ខេបចំណីអាហារទាំងអស់មានប្រភពមកពីសត្វនិងរុក្ខជាតិដើមស្លឹកផ្កាផ្លែរបស់រុក្ខជាតិមួយចំនួនធំជាប្រភពអាហាររបស់មនុស្សផ្លែនិងមើមរុក្ខជាតិមួយចំនួនជាវត្ថុធាតុដើមដ៏សំខាន់ក្នុងការផលិតសម្ភារៈដំបាញ